បដើមតំបន់ជាដំបងឬលិអំពីការរួមចំណែករបស់អងព្រះហក្តសាទនៅព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមនៅក្នុងការកសាងអ៊ុនធូនធីមេនុព្រះអង្គសឧបរិយារតិប្រពៃជននៅកុំព្យូទ័រចំនួន50គ្រឿងដល់ពុតិកសាកលវិទ្យាល័យព្រះសីហមុនីរាជាសម្រាប់ប្រប្រើប្រាស់ក្នុងការបង្រៀនដល់សិស្សានុសិស្សនិងសិស្សានុសិស្សដែលកំពុងតែសិក្សា ពិធីព្រះរាជាធិនអํานวยកុំព្យូទ័រទាំង50គ្រឿងនៅថ្ងៃ18មករា2024ក្រោមព្រះថពប្រតិភិបសម្តេចព្រះមហាសង្គរិទ្ធប៊ូគ្រីព្រះសាកលវិទ្យាធិការនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជានៅមានការចូលរួមពីអគ្គនាយកលាចសុភិបនិងអគ្គនាយកកងសេរីសុភ័ណ្ឌរដ្ឋលេខាធិការក្រសួងប្របរមរិជវងអគ្គនាយកងួនស្ដេចភក្តីរដ្ឋលេខាធិការក្រសួងធម៌អាការតនិងសាសនា រូមតែងថាដឹកនាំមន្ត្រីនៃសាកលវិទ្យាល័យសមនិដិសិទ្ធនិងសិស្សនិស្សិតជាច្រើនអង្គរូបទៀតក្នុងពិធីនេះសម្តេចព្រះមហាសង្ឃរាជប៊ូគ្រីមានព្រះបន្ទូលថាព្រះរាជអំណោយនេះពិតជាបានជួយរួមចំណែកយ៉ាងខ្លាំងដល់ការសិក្សារបស់សមនិដិសិទ្ធនិងសិស្សនិស្សិតនៃសាកលវិទ្យាល័យព្រះសេហហេមនីរាជាលើកវិស័យបច្ចេកវិទ្យាគណៈដែលអាណត្តិថ្មីនេះរាជរដ្ឋាភិបាលបានដាក់ចំណាយបន្ថែមនៅយុទ្ធសាស្ត្រអភិវឌ្ឍជាតិដែលក្នុងនោះមានការបណ្ដំបណ្ដាជំនាញបច្ចេកវិទ្យា សម្ដេចមានបន្ទូលបន្តថាព្រះរាជអํานวยនេះក៏បានឆ្លើយតបផងដែរទៅនឹងតម្រូវការរបស់សាកលវិទ្យាល័យលើការបណ្ដុះបណ្ដាលជំនាញបច្ចេកវិទ្យាដល់សមនិស្សិតនិងសិស្សនិស្សិតស្របពេលដែរជំនាញនេះក៏មានក្នុងឯកទេសទាំង7របស់សាកលវិទ្យាល័យដែលត្រូវបង្រៀនផងដែរសម្ដេចព្រះមហាសង្ឃរាជបានថ្លែងនៅអមណពរព្រះគុណយ៉ាងជ្រាលជ្រៅខ្ពង់ខ្ពស់បំផុតជម្ពូព្រះការណាព្រះបាទសម្ដេចព្រះបរមរមនីតនរោត្តមសីហមុនីដែលបានស្បព្រះតីព្រះរាជទាននៅកុំព្យូទ័រទាំង50 គូបញ្ជាក់ថាសាកលវិទ្យាល័យព្រះសីហមុនីរាជផ្តល់អតការសិក្សាជំនាញចំនួន7ឯកទេសក្នុងនោះក៏មានអសរសាស្ត្រខ្មែរទស្សនវិជ្ជាវិជ្ជាសាស្ត្រអប់រំនីតិសាស្ត្រគ្រប់គ្រងទូទៅបរិមានវិជ្ជានិងអសរសាស្ត្រអង់គ្លេសជាដើម មានសមនិស្សិតនិងសិស្សជាង3000នាក់កំពុងសិក្សាបច្ចុប្បន្ននេះគណៈដែលបន្ទော်ពីអគីកម្ពុជា90000ជាន់ដែលជាអํานาចរបស់សម្តេចដេជហ៊ុនសែនអតីតរដ្ឋមន្ត្រីកម្ពុជានិងសម្តេចកតេប្រិទ្ធមន្ត្រីបុណ្យអរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងសពប្រជាជននានាទៀតធ្វើឲ្យមានសន្ទុះនៃនិស្សិតកើនឡើងដែលពីមុនមានត្រឹមតែ500ទៅ700នាក់ចូលរៀនក្នុងមួយឆ្នាំដោយឆ្នាំនេះកើនឡើងដល់ជាង1000នាក់